ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំចង់ណែនាំផលិតផលសំខាន់ៗនៅរោងចក្រតរបស់លោកគ្រូសួរសេងហួរគឺជាអាហារមង្គលថែទាំសុខភាពស្រ័យសមុទ្រស្ពីរ៉ូលីណាស្រ័យសមុទ្រស្ពីរ៉ូលីណាបងបងណារិកក៏មានជំងឺទឹកនោមផ្អែមលើឈាមតំសាច់ដុំគីកាពះពោះវៀនរោគស្ត្រីទូទៅគាត់អាចសាកជាមួយនឹងស្រ័យសមុទ្រស្ពីរ៉ូលីណាបានសម្រាប់អីឡូវនេះគឺលក់ក្នុងតម្លៃពិសេសចេញពីរោងចក្រតរដែរចាគឺ 1 kg ឬ 5 kg បងប្អូនពីគីឡូថែមជួយមួយគីឡូ5 kg ឡូថែមជួយបងប្អូនពីគីឡូភ្លាមបងបងណាដែលគាត់កាយយូរឆ្នាំអត់កូនខ្សែក៏លៀនខ្សែប្រភេទស្ដាប់មកចំហៀងខ្លួនគាត់អាចសាកជាមួយឆ្នាំដាំទឹកហើយស្ដាប់ឆ្នាំនេះគាត់ដែរឆ្នាំដាំទឹកនេះមកចាប់តម្លៃ30 ពីចាប់ថែមជួយបងប្អូនមួយកញ្ចប់ភ្លាម ដាំដៃធំខ្លាញ់បាក់គូច្រើនហើយបាត់ផលអីក៏ញ៉ាំទឹកអត់ស្រក់ស្អាតជាមួយនឹងដាំខ្លាំងនេះបានដាំខ្លាំងនេះគាត់ប្រអប់ស្រក់ពី3 ទៅ4 គីឡូមកប្រអប់តម្លៃ30ពី60ពី80ពី100ខ្លាំងជួយមកអស់មួយប្រអប់ភ្លាមបងបងណាដែលគាត់ចង់បានគាត់អាចឆាចូលក្នុងផេកសួរសេងហួរទាំងអសខ្មែរនិងអសអង់គ្លេសចាសូមបញ្ជាក់រាល់ផលិតផលរបស់លោកគ្រូសួរសេងហួរគឺមានច្បាប់ពេញលេញជាពិសេសមានសូមសុខភាពចិត្តត្រឹមត្រូវចាសសូមអរគុ